បាទជំរាបសួរបងប្អូនអ៊ំពូមីទាំងអស់គ្នាថ្ងៃនេះខ្ញុំបញ្ចែកម្លែកបងប្អូនពីដំណើរការនៃការផលិតជីកំប៉ុស្តខ្ញុំម្ដងទៀតនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញនិងលម្អិតចែករំលែកទៅដល់បងប្អូនពីបច្ចេកទេសក្នុងការផលិតជីកំប៉ុស្តងាយៗហើយមានគុណភាពក្នុងការយកទៅប្រើប្រាស់ទៅលើដំណាំទូទៅអ្វីដែលកាន់តែពិសេសគឺយើងប្រើវត្ថុធាតុដើមដែលយើងមាននៅក្នុងស្រុករបស់យើងដូច្នេះបងប្អូនមកតាមដានទាំងអស់គ្នាបាទអញ្ចឹងចំណុចចាប់ផ្ដើមនៅក្នុងការផលិតជីកំប៉ុស្តរបស់ខ្ញុំបានបង្ហាញនៅវីដេអូមុនរួចហើយប៉ុន្តែដោយសារតែមានបងប្អូនអ៊ំពុំមីងតែងតែសួរជាបន្តបន្ទាប់អញ្ចឹងដូចបងប្អូនឃើញនៅក្នុងវីដេអូនេះគឺបងប្អូនឃើញមានឡនេះគឺជាប្រភេទឡជីដែលខ្ញុំសម្រាប់ធ្វើផលិតជីកំប៉ុស្តតែម្ដងបាទហើយដោយសារតែបងប្អូនឃើញមានជីស្រាប់នៅក្នុងនេះដោយសារតែខ្ញុំក្នុងវីដេអូនេះខ្ញុំកាត់មកប៉ុន្តែខ្ញុំនឹងបញ្យល់បង្ហាញបងប្អូនថាស្រទាប់នីមួយៗមានអីខ្លះអញ្ចឹងបើសិនជាបងប្អូនមានឡឬមានទីធ្លាដែលបងប្អូនចង់ផលិតជីអ្វីដែលវត្ថុធាតុដើមដែលយើងចាំបាច់គឺមានលាមកគោឬលាមកសត្វផ្សេងដែលបងប្អូនមានអាចច្នៃយកមកធ្វើជាជីកំប៉ុស្តបានយ៉ាងមានប្រសិទ្ធភាពហើយអ្វីដែលមានទៀតនោះគឺជាអង្កាមនោះគឺយើងជ្រើសរើសយកអង្កាមស្ងួតដោយបងប្អូនបានឃើញនេះបន្ទាប់ពីហ្នឹងគឺបងប្អូនអាចរៀបចំដាក់ស្រទាប់បាទលាមកគោខាងក្រោមឬអង្កាមនៅខាងក្រោមក៏បានដែរហើយនៅក្នុងវត្ថុធាតុដើមដែលចាំបាច់មួយទៀតគឺរបស់ណាក៏ដោយដែលវាងាយនឹងរលួយមិនថាកាកសំណល់ផ្ទះបាយឬបន្លែឬប្រភេទសបកផ្លែឈើអីនានាទេគឺយើងអាចយកមកប្រើប្រាស់បានប៉ុន្តែក្នុងវីដេអូរបស់ខ្ញុំជ្រើសរើសរបស់ដែលខ្ញុំមានគឺកផ្លោកបងប្អូនបាទអញ្ចឹងក្នុងវីដេអូនេះរៀងកាត់បន្តិចប៉ុន្តែបងប្អូនមើលទៅបងប្អូននឹងយល់ពេលដែលខ្ញុំបញ្យល់បងប្អូនបន្ទាប់ពីហ្នឹងបងប្អូនដាក់ស្រទាប់មួយប្រហែលជាមួយទឹកពីរទឹកអីអញ្ចឹងទៅប៉ុន្តែយើងត្រូវមានស្រទាប់លាមកគោអង្កាមកផ្លោកឬយើងប្រើជារបស់ណាដែលឆាប់រលួយជាប្រភេទកាកសំណល់ផ្ទះបាយក៏បានបន្ទាប់ពីហ្នឹងគឺយើងដាក់ស្រទាប់វាតាមទំហំឬកម្រាស់នៃអាងរបស់បងប្អូនឬទីធ្លារបស់បងប្អូនបើបងប្អូនអត់មានអាងទេបងប្អូនអាចរៀបចំជាលក្ខណៈជីករណ្ដៅអាចទៅក្រោមហ្នឹង1ម៉ែត្រឬកន្លះម៉ែត្រអីអាចធ្វើជារណ្ដៅបានហើយយើងរៀបឬស័យអីតាមខាងលើមកបាទបន្ទាប់ពីហ្នឹងគឺយើងយកទឹកបាទបាញ់ទឹកឲ្យជោគសំណើមរបស់យើងយ៉ាងហោចណាស់ក៏70ទៅ80%នៃល្បាយរបស់យើងទាំងស្រុងប៉ុន្តែវិធីនេះគឺខ្ញុំដាក់ទឹកពេញអាងតែម្ដងបាទជាវិធីដែលងាយហើយបន្ទាប់ពីខ្ញុំដាក់ប្រហែលជាមួយអាទិត្យទៅ10ថ្ងៃគឺខ្ញុំមកបើកមើលដើម្បីខ្ញុំច្របល់វាបាទច្របល់ហ្នឹងគឺយើងដំបូងនេះគឺយើងបន្ទុំនៃជីរបស់យើងបន្ទុំហ្នឹងគឺធ្វើឲ្យជីរបស់យើងហ្នឹងវាអាចនិយាយថាវាកាច់បាទកាច់ហ្នឹងគឺវាមានពពួកអតិសកុមប្រានលក្ខណៈបែបធម្មជាតិចេញពីលមកសាតហើយក៏វាអត់ទាន់បានល្អដែរអញ្ចឹងមួយអាទិត្យឬ10ថ្ងៃបងប្អូនអាចបើកផ្លាស្ទិកឬស្បៃឬកស៊ូជាពិសេសបងប្អូនប្រើកស៊ូទៅកស៊ូអីក៏បានដែរដែលយើងដាក់ទៅថង់ផ្លាស្ទិកក៏បានដែរកុំឲ្យវាលក្ខណៈថាមានរុនអីតិចតួចក៏មិនអីទេប៉ុន្តែបើបានគ្រប់ចិត្តកាន់តែល្អបាទអញ្ចឹងបងប្អូនឃើញនេះក្នុងនេះគឺមានជាទឹកណាដោយសារតែអាងខ្ញុំនេះគឺខ្ញុំចាក់សាបនៅខាងក្រោមបងប្អូនបាទអញ្ចឹងខ្ញុំវិធីដែលងាយបំផុតរបស់ខ្ញុំគឺខ្ញុំអត់សូវមានពេលទេអញ្ចឹងខ្ញុំបន្ទុំវាចោលផ្អាប់វាចោលបាទហើយនេះគឺជាមេជីបាទមេជីសម្រាប់ជំនួយឬខ្ញុំប្រើជាប្រភេទមេជីអតិសកុមប្រានរបស់យើងនេះគឺជាប្រភេទមេជីវីតាមីនមេជីអរម៉ូនឬបងប្អូនជាមានមេជីផ្អាប់អីក៏បានដែរហើយសម្រាប់មេជីនេះយើងដាក់គឺដើម្បីឲ្យជីកំប៉ុស្តរបស់យើងនឹងឆាប់កាច់បងប្អូនឆាប់កាច់បានប្រើហើយពេលដែលយើងដាក់នេះទៅយើងស្មើនឹងដូចយើងមានពួកអតិសកុមប្រានហ្នឹងទៅបំបែកនៃពពួកក្លិនស្អុយទៅបំបែកនៅកាកសំណល់ដែលវាមានហ្នឹងវាទៅស៊ីចំណីពួកហ្នឹងហើយវាបំលែងជីរបស់យើងហ្នឹងទៅជាជីកំប៉ុស្តបានយ៉ាងមានគុណភាពយ៉ាងល្អបាទអញ្ចឹងការស្រោចគឺយើងអាចស្រោចប្រើប្រហែលជា4ទៅ5ដងហើយជីនេះរយៈពេលនៃការប្រើប្រាស់វាយើងមើលតាមជាក់ស្ដែងនៃអាកាសធាតុឬពេលវេលាដែលយើងធ្វើបាទពេលណាដែលវាបាត់ក្លិនស្អុយហើយវាបាត់កម្ដៅនៅក្នុងជីរបស់យើងហ្នឹងបាទមានន័យថាជីរបស់យើងកាច់ល្អហើយវាទៅជាពណ៌ត្នោតឬពណ៌កម្មៅឬពណ៌ខ្មៅហើយលបាយទាំងអស់ដោយបងប្អូនបានឃើញនេះជីនេះវា4ខែនេះជីក្នុងឡនេះបាទអញ្ចឹងខ្ញុំមកកាយឲ្យបងប្អូនមើលកាកសំណល់មួយចំនួនដែលខ្ញុំអត់បានកច្រាមអីហ្នឹងគឺវាផុយរលួយខ្លះហើយនៅខ្លះអញ្ចឹងគឺយើងមកច្បល់វាដើម្បីឲ្យជីរបស់យើងហ្នឹងវាកាច់
bà can tại cách bàn lò chẳng ca cho bó bà dương khơi sầm não dương mạch bánh tắc tiết tế tại bờ sầm não về riêng so rư mua dương ai chẳng kết khơi tham việc so tại đi sầm não khăn ngay bong ôn bà chẳng dương còn là cho bó về tới hơi bong ôn trong crop tiết các bạn ọt các bạn bờ sầm nhom nhom pê ní cứ nhom đen crop về bà nhom chẳng mà đo pê ní cứ chi bỏ dương ở dụ việc bà hai chịp và mùi khé bà và mùi khé cái cứ dương a vô chi bỏ dương màu pra bàn bên tay nơi không p ní cứ bong ôn ai tục dạ pผมbảy khai tới đập pi khai của bạn đấyสำหรับ chi ní cứ dương phơi riêng du mình tích đòi xa tại dương ở sâu chậm nải p và lia không ca chậm bò vi chởn thế bên tay bờ sân chậm bong ôn miền p và lia chậm bò vía mà sạp đá bong ôn chậm bò mà đó cứ chạp bàn pra chẳngสำหรับการสังเกตเคลื่อนชีบ่ยื่นได้ยื่นผลิตเช่นวัตถุดิบดาวมีหรือหมวกโก้ได้ขยมโยเจริญโยมปลาบางหายบางปนนี้บางแก้มให้นังกับพลาวนี้มันแมนจะเลือกตีมวยเตะคือยมบานผลิตวิตาโอมนรูชายบนใต้โดยซาแต่ขยมเฟอร์จีเลียกนะสแกมเพียบบางหายตะดอกบางปนบต่อเตี้ยในขนมการผลิตจีนี่จังบองปนไตแต่ซูนอมโดยซาแต่บองปนคลาก็รอดเคยวิตาโอจังยมไตแต่โดยทาเรียงยูติดเต้ยมเฟอร์วิตาโอดังลางไปยังจังเตยจังนี่คือจีสกรรมเพียบได้ยมให้นังกัวซาบ่ยมก็บานกาบจีโยตปราปราตะเลอดำน้ำบ่เยืองจังบองปนมาตามดานต่างออกนี้ขนมการปราปราตะเลอดำน้ำบ่เยืองหรือปราปราตะเลอใดจังยังไกยังกาบจีบ่เยืองนั่นคือปราแต่มาดองปรานั่งตะเลอดำน้ำตูเตอร์มันทาประเภทปลายสลักโดยจีสเปย์กระดาบนี้บ่าสเปย์กระดาบหรือประเภทดำน้ำพลายโดยจีมาเตะตรอปเป็นปอไอ้คือยังปลาบ้านละอเหมือนเต้นให้เอาไว้ได้สำคัญเปย์ได้ยังปลาจียังปลาประชดวิติจ้านะได้ยังเมื่อสังเกตเคยดำน้ำบ่ยังบ่าเปย์ได้ยังด่าเตอร์กลมด่าชราญเปย์ปันไตจีนี่คือวิกัดให้กัดนั้นบางคนไอ้สังเกตเคยจีบ่ยังเอาไว้ได้สำคัญวิเหมือนบ้านอะไรงี้โดยเด็กยมบ้านประหารวิตาโอเห็นกัดนี่ก็คือจ้องประหารบางปนท่าตุ่มรอมมอคลายจีนี่คือเปย์เวลีได้บางปนถือสกรรมนั้นคือมาตัดบางปนถือจะบอจีนั่งมาดองบาเบอร์เซนเจียจีนั่งวิกซอจีตัดบอกสำนาวนั่งอ่ะคือบางปนไอจะตัดสไลด์เลยวิให้จะบอลวิบาจะบอลให้เวียงเมียนปะปุเมจีได้ยมประหารนั่งสมัยโซจะจีบอกยังกัดบานละอให้เมจีนั่นก็บองปนไอจะติงไปแข่งขยมบ้านได้ยมเมียนลุ่นนะจีประเภทเมจีตักสมัยไปจีบอกเยอะเหมือนทานจีตักหรือจีโก๊กไอถ้วยจีเมจีบ้านละอบานจังบองปนไอแต่เนตน้องตามได้ทุสับบ่ยมโซนไก่ผมมวย8 5 ผมเปิดใบดำ6 5โดยเฉพาะเวทเลนี่ก็จีเลเตเลกรามบ่ยมพองได้จังยมจองประหารบองปนทานยมเมียนลุ่อะไรนี่คือกดโกงจีประเภทใดสำหรับดำน้ำสลับแต่มาดองให้จีกระป๋อก็เมียนสลับได้สำหรับบองปนเตอร์กาให้ขยมบองหายบองปนปีการลุโดนี่จองประหารบองปนท่าโดยซาแต่ยังนำใบทัวการเงินนำปะตอเมียนจะโนติดตัวจังส่งมาเชียร์ไซด์ดอกบองปนได้กอดกระทาอ้อนำใบลุปตัดพอเชียร์ไซด์โดยซาแต่เมียนบองปนกอดเมียนนำเริกาบองปนคลากอดเมียนเปลการเงินหรือวอลกอดเมียนเปลพอลัดจีเดคลูนไอให้กอดประบะโรบโทติดได้จังกอดจังบ้านจีเดเมียนคุณภาพเมียนตำนกเจ็ดให้เมียนแหนปรักษาอย่างบอลแต่ตรงการดำดอกตะนำบอกก่อนจังกอดไอตะแหนตะโนมมาค้างยมบ้านจังนั้นนะบ้านจังยมสมัยเชียร์ไซด์ดอกบองปนพองจังดำใบยมทัวการเงินในปะต้อก็ยืนตรการเมียนจะโนติดตัวปีการลุผลิตพออะไรยังเมียนมาได้สำหรับแต่ตรงแต่นังปรักษาอย่างบอลบองปนจังซูนน้อมตัวบองปนเอาเต็งผลิตพอเป็นยงกับบองปนไอข้อตามเลขตู้ซับได้ยมบ้านดักเลอวิตาโอนี้หรือแต่เนี่ยตน้องตามเตเลกรามของได้ให้นี่คือกิจกรรมเพียบยมให้หนังกูซาบ่ยมกับปงแต่ดักจีดำใบประหารบองปนให้บองปนจังโยชบาติดวิตาโอมุนยมประหารหลุมอัดเชียงวิตาโอในเตียดบนใต้โดยซาแต่ยมจังทัววิตาโอเด็กยมบ้านทัวจีโดยท่าออจีมาแวะtớiยมไตตาผลิตวิตาโอมาปต่อที่ดำใบประหารบองปนกลายแต่กอดเติบแต่โจมมือเพกเรียนดำกอดมันตอดมันโยเลยจังเตอบ้างให้นี้คือยังโยจีนั่งมาเลี้ยจมูกละใบได้ให้ยังเลี้ยหลังสอบไปตามปัจจุบันจียังเฉินấy bàn tay đầm bay và hai bóng pôn giống như do đây nắng do mọi đạn nơi đầm nam bảo dương ban cục mình tham bọc phê đầm nam làm o được đầm nam đấy cứ chỉ đầm nam ca rư đầm nam bọc phê play slug ấy chỉ đầm trong bóng pôn này đạn bằng tham viết đầm bay của mọi đầm nam bảo dương so chi bị chiết khoa chi chiết anh chẳng tới bà chẳngสำหรับบองปอนได้กอดเตอร์กาผลิตภัณฑ์หรือแต่ต้นแต่นังจีเมจีตัก
មេជីអរម៉ូនមេជីវីតាមីនជំនួយទៅដល់ដំណាំមកគាត់មិនថាដំណាំប្រភេទស្លឹកឬប្រភេទផ្លែដូចជាប្រភេទម្ទេសត្រប់ពេញប៉ោះកុំឲ្យស្អុយកុំឲ្យរលួយហើយទុំហើយមានទិន្នផលមានផ្លែបានច្រើនបងប្អូនអាចតំណែងដើម្បីទិញជីឬអាចជីវជីពីខាងខ្ញុំបានហើយអាចប្រឹក្សាយោបល់តាក់ទងបច្ចេកទេសការដាំដុះលក្ខណៈមិនថាគ្រួសារលក្ខណៈអាជីវកម្មអីបងប្អូនអាចសួរនាំបានខ្ញុំនឹងចែកម្លែកបងប្អូនដោយក្តីរីករាយហើយនេះខ្ញុំកំពុងតែរើបាទកញ្ច្រែងកន្លែងដែលខ្ញុំដាំស្ពៃក្តោបហ្នឹងគឺវានាងកន្លែងហ្នឹងគឺវាត្រូវថ្ងៃខ្លាំងពេកអញ្ចឹងយើងយកមកដាក់កន្លែងមកលបហើយឲ្យវាលក្ខណៈនៅកន្លែងនេះអត់ច្រោះទឹកលឿនទេអញ្ចឹងខែនេះគឺខែរៀងក្តៅបាទអញ្ចឹងគឺខ្ញុំរៀបចំកន្លែងហ្នឹងដើម្បីបង្ហាញបងប្អូនអញ្ចឹងបន្ទាប់ពីនឹងហើយខ្ញុំនឹងគ្រួសារខ្ញុំត្រឡប់មកផ្ទះជារៀងរាល់ថ្ងៃបែបហ្នឹងទៅអញ្ចឹងចង់បង្ហាញទស្សនវិជ្ជាខ្លះៗដើម្បីបង្ហាញបងប្អូនអញ្ចឹងបន្ទាប់ពីយើងធ្វើការងាររួចនេះគឺជាទស្សនវិជ្ជាដើម្បីបង្ហាញបងប្អូនជីវិតអ្នកធ្វើចំការឬលក្ខណៈស្រុកស្រែចំការជនបទតែប៉ុណ្ណឹងបងប្អូនហើយខ្ញុំសប្បាយចិត្តរីករាយក្នុងការចែកម្លែកចំណេះដឹងការដាំដុះបែបកសិកម្មបែបធម្មជាតិចែកជូនទៅដល់បងប្អូនអំពុំមីទាំងអស់គ្នាសង្ឃឹមថាទស្សនវិជ្ជាទាំងអស់និងចំណេះដឹងដែលខ្ញុំបានចែកម្លែកបងប្អូនទទួលបានចំណេះដឹងហើយមានបងប្អូនច្រើនណាស់ដែលគាត់តំណងឆាតមកសួរនាំបច្ចេកទេសឬតាក់ទងទៅនឹងគាត់ចង់បានការដាំដុះដោយបានល្អអីចឹងទៅគាត់អាចប្រឹក្សាសួរនាំបានអត់អីទេលេខទូរស័ព្ទរបស់ខ្ញុំគឺមានតែមួយខ្សែទេ0968578765ដូច្នេះវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីចែកម្លែកទៅដល់បងប្អូនអំពុំមីទាំងអស់គ្នាបងប្អូនដើម្បីលើកទឹកចិត្តខ្ញុំឬចូលចិត្តស្រឡាញ់វីដេអូនេះគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេចជួយចែករំលែកវីដេអូនេះម្នាក់មួយផងទៅដល់បងប្អូនផ្សេងៗទៀតដែលគាត់អត់ទាន់បានតាមដានក្នុងเพจរៀនដាំខ្ញុំបាទប៊ុនថាសូមអរគុណ